ញាតិញោមធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់បើញោមលេងប៊ីលេងមិនឆ្លាតគេកោអស់ណាញោមបើញោមលេងឲ្យឆ្លាតឈ្នះបាន100000ញោមកុហកគេថាអញកុំឈឺនោមរត់ទៅផ្ទះទៅអានឹងញោមសំណាងហើយណាញោមណាអូហ៎ ណាអំពើណាដល់រត់ចូលប្រព័ន្ធមកស្អាចដល់អញ្ចឹងទៅវាពិបាកដែរឡើយហ្នឹងណាដល់មើលជួយមើលយាយនោះយាយដៃខ្យល់ស្លាប់លោតយាយនេះសើចអត់មានចេញសំឡេងយាយនេះអារបៀបសើចចេញតែខ្យល់ហ្នឹងតាយាយខ្លះអាចេញខ្យល់លើគ្រាន់តែចេញខ្យល់ក្រោមហ្នឹងស្លាប់អាចារ្យតោងដឹងបានណាវេណាបាក់ទៀតឡើយហ្នឹងហើយបាច់ស្ពះបាច់អីទេទម្លាក់ដៃចុះបាច់ស្ពះទេណាទុកដៃកុំឲ្យចុកទុកដៃលេងស៊ីគូចុះបាច់ចាំនេះទេបាច់ចាំស្ពះបាច់ចាំអីទេទុកដៃគ្រាន់លេងស៊ីគូថៃទៅបាច់ធ្វើត្រឹមត្រូវអីពេកទេហ្នឹងហើយអត់អីពេនមកបត់កើតពេនពេនមិនកើតសណ្ដូកសណ្ដូកមិនកើតដេកធ្វើមិនឲ្យតែស្រួលគ្មានបញ្ហាទេញោមព្រោះការស្ដាប់ធម៌មិនប្រកាន់ណាមិនប្រកាន់ថាចាំដល់បត់ជើងចាំដល់សាពះបាទស្ដាប់លោកទេសកើតមែនទេមែនអញ្ចឹងទេអរិយាបថទាំង4អង្គុយមិនកើតអង្គុយគឺថាបត់ជើងមិនកើតពេនពេនមិនកើតសណ្ដូកសណ្ដូកមិនកើតឈរឈរហើយអង្គុយចុះឡើងចុះឡើងសំខាន់ការស្ដាប់នឹងនៅលើចិត្តយើងទេបើអ្នកឈឺអ្នកអីមិនបាច់ចាំអង្គុយហ៎គេឲ្យដេកស្ដាប់មកតែបើឯងមិនឈឺហងដេកស្ដាប់ដែរអាហ្នឹងដល់ពោះថ្លាំងបើចំទៅសួរលោកអីណាទៅអីមុននឹងលោកមកនឹង A B C ហ្មងកំប៉ុងម៉ែអើយបែបឃើញឯងឡើងលើក្រេម៉ត់ម៉ត់ដល់ឯងម៉ត់ថាឯងត្រូវ A B C ណាអូញោមនេះអាចារ្យបានត្រូវលោកណាទៅត្រូវគេតែ A B C ឡូវហ្នឹងញោមឯងបាច់ចាំព្រំទេកានក្បាលមីក្រូទេសយួរមករកកន្លែងជាប់មិនឃើញអាហ្នឹងវាមិនខុសអីរឿងដល់និយាយចឹងអាត្មានៅឃើញរឿងទៀតអាហ្នឹងមកពីញោមឯងនឹងប្រហើបអញ្ចឹងបានពីដើមគេមិនឲ្យធ្វើផ្លូវកាត់វត្តដោយសារអីដោយសារតែធម្មតាចេញចូលកាត់វត្តហ្នឹងមិនមានអ្នកដឹកមន់ដឹកជ្រូកថ្នោតជូរថ្នោតផ្អែមណាកាត់វត្តហ្នឹងអញ្ចឹងបានវត្តហ្នឹងគេឲ្យធ្វើផ្លូវវៀងហើយវត្តត្រូវមានលបងបិទចឹងមកណាចង់លក់អីរកស៊ីអីគេឲ្យវៀងចឹងទៅហើយដល់ឯងមិនដឹងមានណាច្រកកាត់វត្តអ្នកលក់អ្នកដូរដឹកស្អីកាត់នឹងទាំងអស់ហ្នឹងដល់ថ្ងៃមួយមានអាអ្នកលក់ថ្នោតជូរមកប្រហែល2មិនមែនអាត្មាទេលោកហ្នឹងងាប់បាត់ហើយមែនអាត្មាទេមិនបាច់មើលមុខទេញោមព្រំគាត់ឯងនិយាយចឹងបាច់ចង់ថាឯងហ្នឹងស្រួលមែនទេងាប់បាត់ហើយលោកហ្នឹងញោមឯងកើតមិនតាន់ទេអាត្មាបានកើតតន់យូរអូយតាំងពីតាអាចារ្យនៅទូចទូចដល់ហើយលោកបកដៃអេអ្នកលោកទឹកថ្នោតឈប់ឈប់សិនមើលព្រោះទិញមកកំពង់ពីកំពង់ហ្នឹងអ្នកលក់ហ្នឹងគ្នាក៏ប្រាប់ដេចគុណអើយអស់ហើយអាផ្អែមម៉ោង2ហើយមានតែជូរលោកក៏ថាអើថ្នោតតែពេលព្រឹកវាផ្អែមហ៎តែម៉ោង2វាជូរអស់ហ៎ឲ្យអាត្មា2លីត្រវិញអឺឲ្យអាត្មា2លីត្រវិញឲ្យ2លីត្រហើយអ្នកលួងគេមានគ្រឿងក្លែមគេមានអាកែបអាំងហ៎លោកសួរថាចុះអានេះស្អីគេអាក្នុងរបបនេះអ្នកលក់គ្នាមិនហ៊ាននិយាយចំអីខ្មាស់លោកដេចគុណអានឹងអប្សរាអប្សរាដល់ពេលឆ្អិនទៅវាធ្វើដៃហ្នឹងហើយចុះកែបតែអាំងឆ្អិនវាមិនវាយដៃវាយជើងបើមិនជឿស៊ូញោមមួយនោះញោមនោះមូលលុចបាល់ញោមដឹងប្រពន្ធពូណាប្រពន្ធពូនោះចុះមិនពូនោះមិនក៏បានប្រពន្ធមូលលុចបាល់ចឹងអូអឺ បានប្រពន្ធស្រឡាញ់តែប្រពន្ធគាត់គាត់ស្រឡាញ់មកមកចេញកតត់ជួលកតត់ដូចបាល់អឺគ្នាវាមិនហ៊ាននិយាយត្រង់ត្រង់ដល់អៀនអៀនលោកនិយាយដល់កែបអាំងអញ្ចឹងវាខ្មាស់លោកអញ្ចឹងឆ្លើយថាចើញោមអាហ្នឹងស្អីហ្នឹងក្នុងរបត់ហ្នឹងហ្នឹងអាហ្នឹងអប្សរាឯគុណតាពីរបត់បាញ់ដាក់អាហ្នឹងពីរបត់យកឡើងលើគាត់បាត់ចៃដនអីម៉ោងប្រហែល5 6ទេសនាគេនៅលិចវត្តមិនភ្នំបរិយលិចវត្តមានភ្នំណាអត់មានវត្តទេតែមានផ្ទះទេភ្នំសុទ្ធនោះដល់ដល់ពេលហើយលោកពីដើមគេមិនទេសនាមកតទេដូចយើងទេគេទេសអានអានសិភៅកុំថាតែពីដើមយកមកឡូវហ្នឹងទៅកម្ពុជាក្រោមអាត្មាទៅទេសនានោះទេសក្រេ5តែអាត្មាទេម្នាក់ឯងអាត្មាទេម្នាក់ឯងអាត្មាទេសមកតទេ4អង្គទៀតគេទេសអានសត្រាឃើញទេទេសអានសិភៅពាក្យសាមញ្ញដល់ហើយលោកអានកាលកន្លងទៅហើយមានសត្វគោមួយចុះផឹកទឹកក្នុងស្រះរបស់លោកបន្តិចមកស្រាប់តែសត្វតោនោះវាឡើងពីទឹកវិញចូលសត្វគោទៅផឹកដល់ឡើងមកវិញសត្វតោដល់អ្នកផឹកក្បែរហ្នឹងថាវានៅអង្គុយក្បែរហ្នឹងដែរវាថាអីដូចគុណចុះផឹកទឹកសត្វគោមិនក៏ឡើងវិញមកសត្វតោវិញបានលោកថាអឺអសគោអសតោដៀងគ្នាចុះញោមនេះខ្សែអាលាក់អាពោះអីក៏មកមកមិនអេដល់កអាហ្នឹងតើអ្នកផឹកដូចគ្នាបានដឹងចុះអ្នកអង្គុយក្បែរហ្នឹងដែរដូចគុណមិញសត្វគោចុះផឹកទឹកឥឡូវក៏អាម៉េចក៏ឡើងមកវិញសត្វតោវិញបានលោកថាញោមមួយអសគោហើយអសតវាដៀងតែគ្នាព្រោះវាជើងដូចគ្នាគ្រាន់តែមួយគូចទេអាមួយគ្រាន់តែខ្វែកបន្តិចណាបាត់ងាប់អស់ហើយលោកនឹងឲ្យពូនឹងងាប់អស់ស្អីគេញោមអញថាស្អីគេទៅវ៉ែអាត្មាឯណាវិញអាត្មាណាទៅចេះណោតជូចេះតែផ្អែមហ្នឹងមើលថ្ងៃណានេះបួលញោមប្រៃញោមឯងទៅភ្នំរៃពេលហ្នឹងហើយបាទហ្នឹងអាហ្នឹងអញ្ចឹងអញ្ចឹងបានថាគេមិនអោយធ្វើផ្លូវកាត់វត្តទេវាការពីកន្លែងហ្នឹងខ្លះដឹកជ្រូកខ្លះដឹកមន់ដឹកទាកាត់វត្តកាត់អីចឹងហ្នឹងវាមិនល្អទេកន្លែងហ្នឹងឡូវនេះដោយបុណ្យនេះបុណ្យតកណានុប្រទាននេះអាត្មាក៏និយាយបន្តិចចងអាលបញ្ញាប់លួចទេហើយអីហើយហ្នឹងគ្រាន់តែដល់វត្តចេញដំណើរទៅអរិយខ្សាត់ទេគេម៉ោង2នោះអាត្មាហ្នឹងហើយមកវិញហ្នឹងត្រូវជួយភេសជ្ជៈលោកប្រឡងនៅវត្តលក់ហ្នឹងថាជួយគេ10កេះនោះអាត្មាហ្នឹងដឹងមួយកេះប្រមាណទេបាកាសញោមណាមានសទ្ធាអីក៏ជួយទៅជួយចេញអាត្មាម្នាក់100ដុល្លារឬក៏20ម៉ឺនអីចឹងទៅព្រោះអាត្មាទេសនាគេហើយទិញដាក់គូតឡានយកចូលប្រគេនលោកប្រឡងថ្ងៃទី5អញ្ចឹងយើងត្រូវយកឲ្យថ្ងៃហ្នឹងថ្ងៃទី5ស្អែកហ្នឹងថ្ងៃហ្នឹងអញ្ចឹងត្រូវយកប្រគេនលោកថ្ងៃហ្នឹងលោកសុំហើយប្រឡងធម្មវិន័យទៅវត្តអង្គព្រៃណាឲ្យឯងជួយណាឆ្កុយភ្នំបរិយនេះជាពាក់គេវ៉ាន់កចង់ងាប់នេះសាលាឆាន់ហងអីហងឥឡូវទុំផ្ដើមធ្វើបុកគ្រឹះបុកអីហ្នឹងលហេមលហាមរាល់ថ្ងៃរត់តែហូបឆាន់គ្មានផងមានតែមន់ពងមន់ដុតគោកានំបងភ្នំហ្នឹងតមានលុយហ្នឹងបានគេឲ្យហ្នឹងថ្ងៃមុនរត់តែថៃថៃកឆាគ្មានវេទនានោះវេទនាដល់ហើយហ្នឹងហើយប៉ុន្តែយ៉ាងណាក៏ស្រួលភ្នំបរិយត្បិតថាបរិស័ទមិនសូវច្រើនមែនទេនៅតែសុបាយយូរយូរមានអ្នកនេះមក3 4ឡានអញ្ចឹងមកគេរកអាដាមឡុងចន្ទាអញ្ចឹងមក2ឡាន3ឡានអញ្ចឹងមកមួយអង្គ30000អញ្ចឹងទៅ20000អញ្ចឹងទៅហើយចង្ហាន់អញ្ចឹងទៅកសាង100 200អញ្ចឹងទៅគេនេះចេះតែមកអញ្ចឹងព្រោះតែគេស្រឡាញ់យើងគេចេះមកហើយអាត្មានិយាយបើញាតិញោមណាស្រឡាញ់ទៅទៅបើស្អប់ទៅងាប់ឯណាក៏ទៅទៅហើយបើពេញចិត្តស្រឡាញ់មកមកអត់បញ្ហាទេហើយមុនក៏អញ្ចឹងដែរចង់ស្ដាប់ពេញចិត្តក៏មុនទៅបើមិនពេញចិត្តទៅមុនលោកណាក៏មុនទៅអាណាអង្វរឲ្យមុនប៉ុន្តែខ្លួនយើងមុខក្រាស់ហ្នឹងចង់បានគេហ្នឹង ខ្លះគេមកទេวันនេះលើទេមកកើតទេមកកើតចុះទៅរកអាណាកើតទៅអបអារបៀបចេញមកធ្វើដូចគេនឹងចង់មកទេខ្លួនឯងមកមន់គេសោះអីមន់ឲ្យរាល់ថ្ងៃម្សិលមិញគ្រាន់តែទទួលមន់គេ6ថ្ងៃនេះមិនតាន់ភ្ញាក់ពីដេកស្រួល3ទៀតមន់ទឹកចុះឆ្នាំណាខ្លះមន់ខែ4ខែ5មន់ពីឡងទៅហើយអស់ហើយណាថ្ងៃខ្លះមួយថ្ងៃ3មួយថ្ងៃ4អាត្មាអត់ទៅឆ្នាំទៅទេសមួយថ្ងៃ3មួយថ្ងៃ4ចង់ងាប់លេង3រោង3ខែកំពង់ឆ្នាំងកំពង់ស្ពឺកពតទេសនាអញ្ចឹងសាមុននោះ3រោង3ខែព្រៃវែងព្រៃវែងហើយស្អីគេទៀតមកម្ដុំអ្នកលឿងហើយបានមកតនីអង្គរជ័យចង់ងាប់ចឹងអត់កើតទេឥឡូវអត់ទេបើចិត្តចិត្តគ្នាប្រហែលតែផ្លូវមួយខ្សែទៅចឹងអាហ្នឹងបើអាចទេស2ក៏បានទេស3ក៏បានប៉ុន្តែផ្លូវមួយគ្នាតែបើបែកអ្នកទៅនេះខេត្តនេះខេត្តនោះអត់ទៅទេហើយដល់មុនបានខ្លះថាឯងរឹកថាលោកនេះរឹកអារឹកអាណារឹកបើទៅវាមិនកើតណាមួយចេះចង់ទៅដែរតែទៅម្ដងម្ដងចាក់សាំងវាមិនគ្រាន់អាណាទៅរកឈួតអីទៀតចេញមកតំណប់តំណប់គ្មាននឹងស្អីស្អប់អារបៀបចាំមិននេះយប៉ែនេះឡានជិះមកឈប់ត្រឹមនោះហើយបានជិះម៉ូតូមកហេមិនម៉ូតូជិះទូកនោះនេះជិះម៉ូតូមកណាកាត់ទឹកនោះលេចងាប់ទៅញោមនេះតវ៉ាច្រើនណាអីខ្សែដៃខ្សែកពាក់មកធ្វើដូចនេះធ្វើដូចចង់អួតលោកស្មើលោកគ្មានហ្នឹងតលោកដកចេញលោកអួតឈាមឡោដូចចង្វាក់ចងកជ្រូកចឹងកុំចេះហ៊ានមិនបាច់ទិញខ្លួនឯងទៀតម៉ែជំទាវទិញឲ្យតែឃើញលោញាក់សាច់ឡោឡូវនេះដោយញាតិញោមយើងនៅនេះយើងមិនដែលបានជួបគ្នាហើយញាតិញោមសុខសប្បាយទេញាតិញោមសុខសប្បាយទេហើយនៅចិត្តទឹកហ្នឹងមានដែលលងទឹកលងអីទេអត់ទេហើយម្ដុំនេះហ្នឹងមានដែលស៊ីគូថៃអីបាទនេះមានទេដែលអឺប្រាប់ឲ្យត្រង់ត្រង់ចឹងទៅល្អណាស់អូនអេក៏អត់បានដែរមុខនេះនោះអត់មានទេញោមហ្នឹងឯងណាស់ជាងគេនោះកុំអូចំហ្មងអូងប់ហើយខ្លាំងដៃជាងគេហ្មងហ្នឹងហើយអូជិះតែម៉ូតូដើរលេងធម្មតាក្បាច់គុណងំអីមួយញោមហ្នឹងចប់ហ្មងចឹងកុំអីណាបានតែញាតិញោមសុខសប្បាយទាំងអស់គ្នាចឹងទៅអាត្មាក៏សុខសប្បាយដែរហ្នឹងហើយព្រោះយើងមិនងាយបានជួបគ្នាទេញោមអើយយូរយូរបានមកម្ដងចឹងនេះងាយបានទេតាមពិតប៉ុននេះមិនក្រោយគេនៅអរិយខ្សាត់នោះទេប៉ុន្តែដល់ថាពេលព្រឹកចឹងទៅទេទៅព្រោះមិនងាយបានជួបគ្នាហើយដល់បានជួបគ្នាទៅតាមពិតទៅញាតិញោមភូមិអីចុងដាចឹងណាព្រែកដាអចុងដានៅឯណាទេមើលអាត្មាដូចនៅម្ដុំខេត្តណាទេតកែវយើងក៏មិនដឹងមិនស្រុកគិរីវងស្រុកគិរីវងស្រុកអីហ្នឹងមានភូមិនឹងចុងដាគេហ្នឹងអានេះព្រែកដាព្រែកដានៅយើងនេះភ្នំតាម៉ៅនៅគិរីវងមានព្រៃតាម៉ៅព្រៃតាម៉ៅហើយនៅកោះអណ្ដែតមានភូមិចុងកោះនៅគិរីវងមានគិរីចុងកោះនេះដល់ដើរទេសនាច្រើនកន្លែងស្គាល់ច្រើនកន្លែងដូចជាថ្នល់តតឹងយើងហ្នឹងថ្នល់តតឹងហ្នឹងបើតាមដឹងស្រុកខ្មែរដូចមានដូចជា3 3 4កន្លែង3កន្លែងកន្លែងធំធំមានយើងអានេះអាកន្លែងឡំជូរសាច់គោនេះថ្នល់តតឹងនៅអាម្ដងកំពង់ស្ពឺយើងគេហៅថ្នល់តឹងផ្លូវទៅបាត់ដឹងដល់ពេលទៅកំពង់ចាមនោះថ្នល់តឹងដែរវល់អាថ្នល់តឹងហ្នឹងអាត្មាច្រឡំមួយទៀតអារឿងវត្តសេដ្ឋីគេមិនទេសនាខេត្តកំពង់ឆ្នាំងវត្តសេដ្ឋីអាត្មាថាអូខេហើយទទួលហើយទេសក្រេ2មន់លោកពីតកែវទៅដូចគ្នាគេប្រាប់ថាវត្តសេដ្ឋីឆ្លងសមិទ្ធផលក្នុងវត្តទេសម៉ោង2ឌីគុណបានទេបានហើយឌីគុណជួយរម៉ោង2ឌីគុណជួយរលោកមួយអង្គទៀតមកថាបានញោមអត់អីទេដល់ម៉ោង2អាត្មាចេញឡានទៅគេសួរថាឌីគុណដល់ណាហើយអាត្មាថាដល់ភ្នំជីសូហើយបើថាភ្នំជីសូណាហាភ្នំជីសូតកែវអូនៅទៅកំពង់ឆ្នាំងអឺសេដ្ឋីកំពង់ឆ្នាំងនៅកំពង់ឆ្នាំងនោះគេដាក់វត្តសេដ្ឋី ហើយដល់ទៅពេលយើងព្រៃលវានេះវត្តសេដ្ឋីសេដ្ឋីដូចគ្នាវត្តសេដ្ឋីដូចគ្នាដល់ទៅពេលហើយគាត់ថាសេដ្ឋីកំពង់ឆ្នាំងទៅស្រុកកំពង់តឡាចណាស្គុយដល់អញ្ចឹងអាត្មាមកដល់ភ្នំសូហើយកាលណាអាត្មានៅស្រុកសម្រាប់ផ្ទះញោមនៅតកែវហើយចេញចេញមកយើងមិនវៀងតាមភ្នំសូមកព្រៃលវាដល់យើងថាងដល់ដល់ភ្នំសូហើយគាត់តាមភ្នំសូណាអាត្មាដល់ភ្នំសូតកែវព្រោះខៃសទ្ធិព្រៃលវាគាត់ថាមែនទេសទ្ធិកំពង់ឆ្នាំងហើយមនុស្សគេចាំមើលដូចចាំមើលលខោនអញ្ចឹងស្នាក់ស្រុកយើងនេះនឹងមិនដឹងថាឡុងចន្ទថានឹងល្បីប៉ុណ្ណាទេមកឃើញមកប៉ុណ្ណឹងបើទៅកន្លែងគេផ្សេងណាក្រាលកម្រាលតាំងពីឡានមកដល់រោងមនុស្សហែហោមមកដូចហែហោមនាយករដ្ឋមន្ត្រីអញ្ចឹងកុំចេះតែហ៊ានអូនមកនេះឃើញឯងធ្វើកត្រេកកត្រុកអញ្ចឹងហេនេះស៊ីផយអូនដល់ទៅឆ្ងាយបានដឹងហ្នឹងហើយប៉ុន្តែយើងនេះធម្មតាទៅអ្នកភ្នំបរិយយើងវិញមានដឹងឡុងចន្ទថាល្បីល្បាញល្បើកមានដឹងឯណាឃើញមកអង្គុយនិយាយដើមឯងទល់មុខឯងវិញនិយាយធម្មតាអញ្ចឹងដល់ពេលអាឃើញវីដេអូអាត្មាទៅទេសនានៅកំពង់ធំនៅអីឃើញមនុស្សហែហោមដូចហែហោមអាដំអុកញ៉ានោះណាបាទតែអុយលោកហ្នឹងដល់ថ្នាក់ហ្នឹងផងអឺថាហើយចុះនៅនេះអាម៉េចក៏ធ្វើធម្មតាធម្មតាអញ្ចឹងឲ្យចោះដើរឆ្ងាយអីក៏គេហែគេហោមគេចោមរោមមកម៉េះអាត្មាថានៅស្រុកយើងធ្វើធម្មតាអញ្ចឹងទៅមិនបាច់ឲ្យគេដឹងទេចង់ណានិយាយអីនិយាយទៅហ្នឹងហើយបើដល់អ្នកដឹងរឿងមកបានគេញាក់សាច់ណាបានគេខ្លាចយើងនេះមានតែខ្លាចឯងញោមនេះវិញតមាត់ដល់ប៉េះហ្នឹងឃើញហ្នឹងត្រូវហើយហឺហាប៉ុណ្ណាប៉ុណ្ណឹងណាខ្លះថាចុះអានេះខោមខោអាវអាវវិញគ្មានថាណាទេថាលោកនឹងមកហើយតែហេខោមខោអាវអាវលោកនឹងមកបួសយូរឆ្នាំហើយតែខោមួយក៏គ្មានអាវក៏គ្មានពាក់វេទនាណាឥឡូវនេះដោយសារតែបុណ្យនេះបុណ្យតក្កណានុប្រទាននិយាយតក្កណានុប្រទានបន្តិចហើយចប់ទៅព្រោះម៉ោងច្រើនហើយម៉ោងជិត11ហើយណា9 14នាទីហើយបុណ្យតក្កណានុប្រទាននេះគឺជាបុណ្យមួយដែលមាននៅក្នុងព្រះពុទ្ធសាសនាហើយមានតែក្នុងព្រះពុទ្ធសាសនាទៀតសាសនាដទៃមិនមានទេហើយបុណ្យតក្កណានុប្រទានបើយើងនិយាយកាត់ឲ្យខ្លីទៅពាក្យថាតក្កណានុប្រទានគឺជាទានសម្រាប់តាមឧទ្ទិសជូនចំពោះអ្នកដែលស្លាប់បុណ្យហ្នឹងគឺបុណ្យសម្រាប់អ្នកស្លាប់មិនមែនសម្រាប់អ្នករស់ទេប៉ុន្តែចាំបាច់ត្រូវតែធ្វើឲ្យត្រឹមត្រូវតាមខ្នាតតាមបន្ទាត់តាមក្រិតក្រមគឺមានអង្គមានអីត្រឹមត្រូវគឺធ្វើតាមរយៈប្រសង់លោកដែលមានសិលអត់ធ្វើជាមួយអ្នកមានសិលមិនបានទេអារឿងសែនរឿងព្រេនថាបានទេបើនិយាយទៅតាមព្រះពុទ្ធដីកាតែម្ដងមិនបានទេអ្វីដែលបានសម្រេចដល់ញាតិដែលស្លាប់សង្ឃមហិសុបតតិតាទានដែលបានតម្កល់ល្អហើយចំពោះសង្ឃប្រសង់មុនមកនោះអានឹងទើបសម្រេចដល់បពការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួតតែបានស្លាប់ទៅយូរក្តីឆាប់ក្តីហើយរឿងសែនព្រេននេះមិនបដិសេធទេសែនក៏សែនចុះតែឲ្យបានដល់មិនដល់ទេចាំបាច់ត្រូវតែធ្វើជាមួយអ្នកមានសិលហ្នឹងតួយ៉ាងដូចជារឿងកតិមួយឲ្យញោមពិចារណាមានអ្នកមានម្នាក់ឪពុកគាត់ស្លាប់គាត់ជាអ្នកមានហើយដូចជាប់ខ្សែចិនផងគាត់ហ្នឹងគាត់ឲ្យកូនចៅដាំបាយស្លយកបាយមកហូបបាយមួយចានសម្លមួយចានយកទៅចាក់នៅធ្នូឪគាត់រាល់ថ្ងៃចាក់រាល់ថ្ងៃថ្ងៃណាក៏ទៅដែរដល់ម៉ោងដល់ពេលដាំបាយធ្វើម្ហូបយកទៅដល់ម៉ោងដល់ពេលដាំបាយធ្វើម្ហូបយកទៅយកទៅចាក់ធ្នូហ្នឹងចាក់ធ្នូចាក់ដើម្បីអីថាឲ្យឪនឹងមកហូបមកពិសាកូនយកបាយមកហើយណាកូនប្រើកូនចៅឲ្យយកបាយយកម្ហូបទៅហើយតាមនៃរឿងហ្នឹងបើតាមចាំមកថាហើយឪហ្នឹងមកបញ្យល់សោះប្រាប់ហ្មងប្រាប់ថាអត់បានអត់បានចេះឆ្ងល់ចុំឯងឲ្យកូនចៅឯងដាំបាយធ្វើម្ហូបយកទៅរាល់ថ្ងៃមិនក៏អត់បានយកទៅទៀតថ្ងៃមួយមេឃវាភ្លៀងអាអ្នកបំរើហ្នឹងវាយកបាយម្ហូបទៅដែរតែមេឃភ្លៀងទៅមិនដល់ឈប់ស្នាក់នៅសាលាសំណាក់អាសាលាសំណាក់តាមភូមិហ្នឹងណាដល់ហើយមានលោកមួយអង្គមានអាត្មាទេលោកចំនួនហ្នឹង បានបាតតាមភូមិដល់មេឃភ្លៀងលោកមិនដឹងដើរទៅណាទៀតលោកឈប់សំណាក់នៅសាលានឹងដែរហើយបរិសហ្នឹងក៏ធ្លាប់ឮគេដំណាលធ្លាប់ឮគេនិយាយថាទានដែលអាចសម្រេចដល់អ្នកស្លាប់តើលធ្វើជាមួយព្រះសង្ឃលោកនៅមានសិលអញ្ចឹងនឹកឃើញថាថ្ងៃនេះមេឃភ្លៀងហើយមិនដឹងកើតបានរាំងនេះហើយខ្លាចក្រៃហួសម៉ោងហួសពេលហួសវេលាផងឥឡូវឮថាធ្វើជាមួយព្រះសង្ឃបានដល់ញាតិដែលស្លាប់ដែរលោកសាកបថុយអញ្ចឹងប្រគេនបាយឲ្យលោកទៅមហូបឲ្យលោកទៅដាក់បាតលោកទៅហើយក៏ទៅផ្ទះវិញអត់ហ៊ានប្រាប់ចវាយទេព្រោះខ្លាចចវាយធ្វើបាបឬក៏ដេញចេញអញ្ចឹងណាកាត់ប្រាក់ខែកាត់អីចឹងអត់ហ៊ានប្រាប់ទេលាក់អង្គចិត្តឈឹងដល់ក៏មិននិយាយមិនដល់ក៏មិននិយាយចង់និយាយថាដល់កន្លែងធ្នូក៏មិននិយាយមិនដល់ព្រោះដឹងតែដល់ហើយចវាយថាដឹងតែដល់តែយកទៅដឹងតែដល់ប៉ុន្តែអត់និយាយយប់នឹងឲ្យពយោសពប្រាប់កូនគាត់ហ្នឹងណាប្រាប់ថាកូនអើយតាំងពីឪស្លាប់មកមិនដែលបានហូបឆ្អែតអីដូចថ្ងៃនេះទេថ្ងៃនេះបានឆ្អែតនោះឆ្អែតដល់ហើយនិយាយចឹងបានឆ្អែតនេះឆ្អែតដល់ហើយថ្ងៃនេះបាននេះឆ្អែតដល់ហើយអាចវាយហ្នឹងគិតថាចុះអញ្ចឹងឯងឲ្យកូនចៅឯងយកទៅរាល់ថ្ងៃហ្នឹងឲ្យឯងអត់បានឆ្អែតទេចឹងដល់ថ្ងៃនេះអាម៉េចបានឆ្អែតខុសប្លែកធម្មតាមកពយោសពប្រាប់ឯងកូនស្រាប់តាក៏ហៅអាកូនចៅហ្នឹងមកហៅអាកូនចៅអ្នកបម្រើឯងនេះអានោះលឺតាហៅអញជាប់ហើយអញដឹងអាកូនណាមិនដឹងអាម៉េចអាម៉ាទេអញហើយជាប់ហើយព្រោះរាល់ដងមិនដែលហៅអីអញ្ចឹងឥឡូវថ្ងៃនេះហៅជាប់ហើយអញអត់រួចបើមិនវាយក៏ដាញ់ចេញដែរអត់មានការងារធ្វើកាត់ប្រាក់ខែទៀតមិនរួលសួរថាម្សិលមិញឯងធ្វើដូចម្ដេចនោះរៀបរាប់ហ្មងរៀបរាប់ទាំងភីលោកចវាយហើយខ្ញុំយកបាយយកម្ហូបទៅចាក់ដូចរាល់ដងអញ្ចឹងដាក់កន្លែងធ្នូឪពុកលោកចវាយដូចរាល់ដងអញ្ចឹងប៉ុន្តែដោយសារម្សិលមិញនឹងវាមេឃភ្លៀងដល់មេឃភ្លៀងពេកទៅខ្ញុំទៅមិនតាន់ទៅមិនកើតទេលោកចវាយហើយឃើញលោកមួយអង្គបានបាតហើយលោកមេឃភ្លៀងលោកចូលសុទ្ធជ្រក់នៅសាលាសំណាក់នឹងដែរហើយខ្ញុំធ្លាប់ស្ដាប់ធ្លាប់ឮគេនិយាយតតគ្នាមកថាបើចង់ឲ្យអ្នកស្លាប់បានបរិភោគត្រូវធ្វើជាមួយព្រះសង្ឃលោកមានសិលអញ្ចឹងខ្ញុំក៏សម្រេចប្រគេនលោកតែម្ដងទៅប្រគេនព្រះសង្ឃតែម្ដងទៅហើយមិនទៅចវាយឲ្យអត់ទទួលខ្ញុំផងហើយនោះថាអូឯងលើធ្វើបានល្អត្រឹមត្រូវណាស់ក៏បានអីអាណាឲ្យរង្វាន់ឲ្យអីលើសដើមថែមទៀតញាតិញោមពុទ្ធបរិស័ទស្រីប្រុសនេះបានចវាយហ្នឹងគាត់ជ្រះថ្លាគាត់ជឿជាក់ចំពោះព្រះពុទ្ធសាសនាហើយក៏ចេះធ្វើបុណ្យចេះឲ្យទានជាមួយព្រះសង្ឃហ្នឹងទៅអាហ្នឹងគ្រាន់តែរឿងខ្លីមួយទេមិនវែងឆ្ងាយទេគ្រាន់តែចង់បញ្ជាក់ញាតិញោមថាទានដែលអាចសម្រេចដល់អ្នកស្លាប់បានគឺទាល់តែធ្វើជាមួយព្រះសង្ឃលោកមានសិលហ្នឹងឯងកុំថាតអ្នកបួសអីតែយាយតាហ្នឹងក៏បានដូចគ្នាព្រោះយាយខ្លះជាប់សិលបានមួយថ្ងៃយាយខ្លះបានមួយម៉ោងអញ្ចឹងដែរយាយខ្លះបានមកក្នុងរោងហ្នឹងចេញទៅវិញបាក់ដាច់ខ្ទេចក៏មានដែរក៏ប្រកាសពាក់ណប់ជើងគេច្រឡំយាយខ្លះហ្នឹងសុំសិលបាន3ខែអញ្ចឹងទៅកូនស្លត្រីងាប់ស៊ីឆ្ងាញ់លួចទៅកាប់អាត្រីរស់ហើយណាអាំងធ្វើងើអញ្ចឹងទៅបើនៅជាប់បឹងទេហ៎ដូចយ៉ាងញោមម៉ាត់នោះគាត់សុំសិលមិនដែលជាប់ទេគាត់ហូបមិនឆ្ងាញ់មិនខ្ចីទៅហូបធ្វើដូចលោកស្រួលឯងញោមលោកគេប្រគេនអីឆាន់ហ្នឹងលោកអត់ចេះប្រកបពជាទេប្រគេនសៀងក៏ឆាន់សៀងប្រគេនមីក៏ឆាន់មីតែឆាន់ទៅលោកគេអាត្មាមិនឆាន់អត់ព្រោះវាអត់ឆ្ងាញ់ហើយមិនដឹងឲ្យឆាន់មិនចឹងបានញាតិញោមខ្លះក៏ថាអីធ្វើលោកគេអត់ឲ្យប្រកាន់ទេគេប្រគេនស្អីឆាន់ហ្នឹងអូឲ្យចេះប្រគេនបែងដល់ប៉ុនឆាន់អីចឹងទេតែនិយាយស្គូឈួតមានហ្នឹងអីមកអត់ទេលោកណាឆាន់ឆាន់មកអត់ឆាន់និយាយត្រង់ហ្មងហើយចង់ណាខឹងខឹងខ្លះនេះគុណនេះឆាន់ច្រើនច្រើនឆាន់ច្រើនច្រើនម៉ែឲ្យចានគោមចង់ប្រប៉ុនបាតលោកគ្រប់ចិត្តចិត្តឈឹងឯងបើកមើលស្ងោមរះស្ងោមរះអឺហើយស្ងោមរះហើយស្ងោតឡាចអត់មានសាច់ទេសត្វតែខ្លាញ់អា3ជាន់ខ្លាញ់ដាក់ឯងដាក់ឆ្ពីងឆ្ពីងក្នុងចានហ្នឹងគុណតែឆាន់ច្រើនច្រើនឯងបើកឃើញម្លោចង់ងាប់ហើយអាត្មាមិននេះទេអាត្មាហត់ទៅទឹកហត់បានប្រហែល4 5សព្រាអញ្ចឹងទៅអាត្មាឈប់ឆាន់តែនេះគុណអន់ចិត្តរឿងអីបនកណាឆាន់តិចតិចម៉ែអាត្មាក៏និយាយត្រង់អើបើសាច់កូនញោមឯងលួចខ្លែមកហើយហើយញោមឯងមើលមានសាច់មកណាចាឲ្យលោកឆាន់បនខ្លះហ្នឹងគេចេះដែរគេដាក់សាច់កុំឲ្យលោកថាអត់សាច់ដាក់សាច់ប៉ុន្តែសាច់គេនឹងមិនដឹងបានសាច់ជ្រូកមកពីណាម៉ែហើយតា3កង់មកគោមហើយអាសាច់ជ្រូកគេមិនដឹងគេធ្វើមិនគេឡើងមូលដូចបាល់តែគេធ្វើស្អីគេអញ្ចឹងឆ្ងល់ មែនឯណាឯងខំយកសភាចាក់ចាក់ប៉ាច់អានោះរត់ព្រិលទៅអាណាហ៊ានកាន់ឆាន់បើមនុស្សមកកណូហ្នឹងហើយដល់លោកតាលោកអត់អៀនទេលោកតាលោកចាស់នោះលោកថាអញចាក់មិនដោយអញកាន់ហ្មងណាដល់លោកកាន់ខាងបបបបបបឆ្អែតរបស់លោកទៅអឺអាឯងក្មេងកំឡោះហើយកាលហ្នឹងប៉ុនគេនៅព្រៃតម្រាក់ហើយគេជាអ្នកបំពេញទៅសសស្អាតផងហើយឯងធ្វើធ្វើត្រាំត្រូវធ្វើរាប់តាប់ធ្វើអីឆាន់ទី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 ដល់ទៅពេលអាសាច់ជ្រូកដល់ពេលចាក់ទៅអានោះរត់ព្រុចាក់ទៅបានអញអញអត់មកឡើយអញមានណាហត់តទឹកស្ដាយចង់ងាប់ដឹងចង់ភោគេធ្វើមិនគេឲ្យកូមគេមិនមែនទូចណាញោមឯងមាត់កូមគេនឹងប្រព័ន្ធបាតលោកហើយបីកង់មកកូមនឹងហើយសាច់សុតប៉ុន្តែមូលតាល់នឹងគេចាត់ឲ្យគេឡើងមូលដូចខ្វាត់ចឹងហើយឯងចាក់ទៅវារត់ចាក់ទៅវារត់ដៅកាហាយអូម៉ាអូសុំច្បោងដែរណាប៉ុន្តែបាក់ដែរញាតញោមខ្លះហ្នឹងតែគុណឆានច្រើនច្រើនតែអង្គុយមើលមាត់លោកលោកឯណាទៅហ៊ានឆានបើលោកឆានច្រើនមែនលោកចាស់ហើយបើលោកក្មេងណាហ៊ានអាត្មាអីមុននឹងឆានសិតទៅដួសមកកាព្រាចឹងហើយមើលចឹងបើគេមើលមកមាត់ឯងធ្វើធ្វើតាមត្រូវបើពេលណាគេប្រគេនយ៉ាងហើយគេបែរមុខទៅសូធរអីទៅពេលសោភកវាអូគេបែរទៅនោះអោនទូយូទូយូទូយូមកផ្លេត3ចានហើយដល់ពេលញោមខ្លះមិនចឹងណាប្រគេនហើយហើយនឹងអង្គុយមើលគុណឆានច្រើនច្រើនណាឌីគុណហើយមើលមាត់លោកនឹងគុណឆានច្រើនច្រើននេះគុណដល់លោកឆានច្រើនគេកេះគ្នាណាតាលោកនឹងឆានច្រើនហ្នឹងនេះអញបញ្ចូលថាច្រើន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 ឥឡូវលោករបស់អញអស់លីងច្រើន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 ហ្នឹងអញ្ចឹងតួម៉ត់អាត្មានិយាយត្រង់អាត្មាគេមិនទៅបនអាត្មាកម្រទៅបើទៅទេសនាអញ្ចឹងទៅទេសទៅបើមិនទៅឆានអាត្មាមិនងាយទៅទេព្រោះអាត្មាទៅទៅឆានអ្វីក៏ឆានបានបនផ្ទះខ្លះបបរគ្រឿងសុទ្ធតែគ្រឿងសម្បុកឆ្ងាញ់ចុយតែឆានវាមិនបានវាខ្មាស់គេហ្នឹងវាញោមញោមនេះផ្សាញឯងដល់មើលញោមញោមឯងទៅសេរីញោមនឹងមួយណាហើយបើញោមនោះវិញគ្មានទៅអីចាំតាសោយគេបងញោមអូយកដុំឆែបមើលតាចាជួយរើគ្នាអឺអត់មានជួយគ្នាសុទ្ធលោកអើយអត់កើតទេណាអត់អីចេះអឺនេះគ្រាន់តែផ្ដាំផ្ញើញាតញោមអញ្ចឹងណាណែមកមាត់ស្ទឹងយើងហ្នឹងមិនដឹងប៉ុននេះណាកាលមកវឹកឥឡូវសឹកខ្លះអស់ហើយកាលមុនហ្នឹងលោកតាឡៃតាឡៃយើងចាំទាស្គាល់ទេតាឡៃតាឡៃចាំទាថតថតមូលតុញនៅលិចនៅភូមិកានោះតានៅបួសថាមកប៉ុនយើងមកជួមាត់ស្ទឹងហ្នឹងមិនដឹងផ្ទះណាលេងប្រគេនក្រោនស្រាបៀក្រោនទូលត្រេអឺលោកគេថាបែបអាខៀវខៀវអានេះបែបអាខារ៉ាបាវអឺលោកថាមើលកូនអូយប្រគេនហើយហើយដល់ពេលមើលទៅក្រោនព្រោះខៀវខៀវចង្រៃពូណាមកប្រាប់ថាអឺអាហ្នឹងក្រោនទេអត់កើតទេយកមកវិញដាក់ខារ៉ាបាវផ្សេងគាត់ថាបើកុំអាពូណាចង្រៃទៅនិយាយកុំអីត្រូវបាននេះលោកតានោះណាមិនអាត្មាទេលោកថាកុំអីត្រូវបានណែត្រូវបានហើយលោកដាក់អាហ្នឹងមិនដាក់អាហ្នឹងសំណុកឯងអាពេលសូត្រធម៌នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធ